ចាសសូមគោរពជម្រាបសួរអង្គប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងជើងថាពិតជាកម្របានឃើញទស្សនវិជ្ជាខាងក្នុងផ្ទះអក្សរគុណកញ្ញាស្អាតដូចវិមានខ្លាំងណាស់ចាសចាំមិនចូលទៅដល់ខ្លឹមសារនៃអត្ថបទរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លើ Channel នេះខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសអ្នកទាំងអស់គ្នាប្រកាសជាមិនទាន់បានស្គាល់និងដឹងពីទស្សនវិជ្ជាដ៏ស្រស់ស្អាតផ្ទះវិឡារបស់កញ្ញាអុកសុគន្ធកញ្ញានៅឡើយទេវាពិតជាស្រស់ស្អាតខ្លាំងណាស់និងពិតជាកម្រនឹងឃើញណាស់នៅក្នុងផ្ទះរបស់គាត់ប្រើប្រាស់សុទ្ធតែរបស់ទំនើបទំនើបគ្រឿងសង្ហារឹមថ្លៃថ្លៃរួមសំជាមួយនឹងការតុបតែងផ្ទះយ៉ាងស្រស់ស្អាតថែមទៀតផងនោះចាប៉ិតចាសំទោសជាពិសេសទៀតនោះចាសូមបីតែនៅខាងក្នុងបរិវេណផ្ទះកញ្ញាចាឆ្លៀតដាំរុក្ខជាតិទូចធំជាច្រើនដើម្បីលម្អគេហដ្ឋានយ៉ាងស្រស់ស្អាតមួយនេះផងដែរនេះទស្សនវិជ្ជាខាងក្នុងផ្ទះរបស់គាត់ចាចាសអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា